អស់សំនួរនេះអស់ខ្វាយចន្ទីគឺសឹកខ្ញុំនិយាយភាកច្រើនសឹងតែខ្ពស់ជាងគេអឺយើងប្រៀបធៀបបើយើងប្រៀបធៀបតម្លៃបាទអឺយើងមើលអង្គរបើយើងកែឆ្នៃអស់មកທາງកោផ្កាម្លិះយើងដោយសារបងនិយាយឡើងកោខ្ញុំនិយាយរឿងកោកោផ្កាម្លិះយើងយើងកែឆ្នៃទៅគេហៅរំដួលចាខ្ញុំនិយាយម្លិះរំដួលខ្ញុំមិនច្បាស់រឿងហ្នឹងប៉ុន្តែពាក្យច្រើនដូចរំដួលគេហៅរំដួលអឺយើងកែឆ្នៃហើយលេខ1 5% broken ចង់និយាយ 5% broken យើងលក់បានប្រហែលជា$850ក្នុងតោនេះ FOB ក៏ប៉ុន្តែស្វាយចន្ទីវិញគ្រាន់តែធ្លាក់ពីដើមមកខ្ពាកគឺនៅសើមសើមហ្នឹងគេមកទិញដល់ចង្ការហ្នឹងអត់ណាស់ក៏$1,200ក្នុងមួយតោនអាហ្នឹងខ្ញុំនិយាយចឹងហើយដល់ទី2បើសិនជាយើងមិនបាច់តន់តែកែច្នៃទេយើងគ្រាន់តែហាលចន្ទីឲ្យស្ងួត grade វាឲ្យបានត្រឹមត្រូវអីស្តង់ដាជាទូទៅស្វាយចន្ទីលក់អត់ដែរក្រោម$1,500ទេបាទឲ្យតែគុណភាពខ្ញុំនិយាយខ្ញុំសុំកន្លែងហ្នឹងរៀងបច្ចេកទេសបន្តិចចុះអមថាចំនួនគ្រាប់វាពេលស្មាស្ងួតណាធ្វើម៉េចឲ្យក្រោម25គ្រាប់ថ្លឹងបាន1គីឡូហើយសាច់វាអត់ណាស់ក៏បាន2ខាំ7អត់ដែរក្រោម$1,500 1,600 1,700ហ្នឹងអាហ្នឹងគឺនិយាយគ្រាន់តែធ្លាក់មកភ្លាមហាឲ្យស្ងួតទុកលុយអត់តន់និយាយពីរឿងកែច្នៃទេបាទដល់ពេលយើងនិយាយពីរឿងកែច្នៃទៀតបានន័យថាយើងកែច្នៃក្នុង1គីឡូយើងកែច្នៃជាទូទៅយើងបាន1គីឡូ5គីឡូចន្ទីខ្ញុំសុំទោស5គីឡូចន្ទីយើងកែច្នៃបានប្រហែល1គីឡូចន្ទីដែលយកអាចលក់បានបាទអញ្ចឹង1គីឡូហ្នឹងគឺអាគុណភាពដែលល្អខ្ញុំលើកឡើងវិញហ្នឹងពូជ M23 របស់ខ្មែរហ្នឹងយើងលក់អត់ណាស់ក៏បាន$8,000ដែរក្នុងមួយតោនបាទលោកតារាលើកឡើងពីសក្តានុពលយ៉ាងសម្បើមតាក់ទងទៅនឹងរឿងការកែច្នៃក្រសួងចន្ទីនៅខ្មែរយើងប៉ុន្តែយើងសួរថាហេតុអីបានជាភាគីពាក់ព័ន្ធគាត់អត់វិនិយោគដឹងថាវាមានសក្តានុពលមានប្រយោជន៍ច្រើនបង្កើតតម្លៃបន្ថែមប៉ុន្តែហេតុអីបានជាគាត់មិនមានការវិនិយោគច្រើននៅក្នុងការងារនឹងបាទសំណួរនេះល្អមែនតើដែលយើងគួរតែប្រៀបធៀបដែរខ្ញុំសូមប្រៀបធៀបបន្តិចយើងសូមប្រៀបធៀបមួយប្រទេសជិតខាងយើងខ្ញុំឧទាហរណ៍ថាខ្មែរយើងផលិតបានប្រហែលជា700,000 តោនក្នុងមួយឆ្នាំហើយវៀតណាមគាត់ផលិតបើគិតជារឿងមួយពិភពលោកគាត់ផលិតបានប្រហែលជា 18% ទេក្នុងមួយដុំ5លានគាត់ផលិតបានប្រហែល 18% ប៉ុន្តែអ្នកវិនិយោគភាគច្រើនគាត់ទៅវិនិយោគនៅប្រទេសវៀតណាមតាក់ទងមួយការកែច្នៃស្វាយចន្ទីខ្ញុំឧទាហរណ៍ដូចជាអូឡាំជាដើមអូឡាំគឺជាក្រុមហ៊ុនដែលល្បីជាងគេហើយអ្វីដែលសំខាន់គឺតាក់ទងជាមួយថ្លៃដើមហ្នឹងឯងព្រោះអីនៅពេលដែលខ្ញុំក៏ដោយខ្ញុំទៅជួបមួយអ្នកវិនិយោគផ្សេងផ្សេងគេមកដល់គេដឹងថាអូខេប្រទេសអ្នកឯងគឺមានចន្ទីច្រើនណាស់លើសលប់ no problem អញ្ចឹងគាត់គេចង់មកវិនិយោគនៅកន្លែងជាដាំដុះហ្មងវាស្រួលអញ្ចឹងគេមិនបាច់ដឹងជួលនេះច្រើនប៉ុន្តែនៅពេលដែលគាត់មកសិក្សាគឺថ្លៃដើមយើងគឺថ្លៃជាងគេតាំងពីថ្លៃអគ្គិសនីតាំងពីថ្លៃការដឹកជញ្ជូនតាំងពីថ្លៃខ្ចីលុយធនាគារតាំងពីថ្លៃរឿងរត់ឯកសារថ្លៃអីហ្នឹងគឺគាត់សិក្សាទៅរៀងថ្លៃជាងគេដល់ថ្លៃជាងគេគាត់មកបោកដកកូនចៃគាត់ថាគាត់ធ្វើអត់ចំណេញបាទហ្នឹងហើយដៃគាត់ធ្វើអត់ចំណេញហ្នឹងហើយបានយើងមកទល់ពេលនេះគឺមិនសូវមានក្រុមហ៊ុនបរទេសដែលគាត់មកវិនិយោគនៅស្រុកខ្មែរទេច្រើនតែក្រុមហ៊ុនខ្មែរខ្លួនឯងហ្នឹងដែលខំប្រឹងថាគាត់មានចិត្តមានបេះដូងស្រឡាញ់កសិកម្មហ្នឹងបានគាត់ប្រឹងដែលវិនិយោគហ្នឹង